អ្នកគ្នាហើយនេះគឺជាឈុតដែលគេនឹងធ្វើការដាក់ចូលមកកន្លែងដុំ Magic Shoe ថ្មីហ្នឹងឃើញថាឈុតទាំងអស់ហ្នឹងសុទ្ធឈុតសេរីចាស់ចាស់អ្នកគ្នាអញ្ចឹងគឺថានៅកន្លែងដុំ Magic Shoe ហ្នឹងគេនឹងធ្វើការផ្លាស់ប្ដូរឈុតចាស់ចេញគេដាក់ឈុតថ្មីចូលអ្នកគ្នាឃើញឈុតថ្មីហ្នឹងគឺឈុតសេរីចាស់ចាស់អ្នកគ្នាដែលគេដាក់ចូលមកយូរឯកាលមុនអញ្ចឹងគ្នាយើងដែលលេង Free Fire ជំនាន់មុនជំនាន់ចាស់ចាស់ដឹងហើយថាឈុតហ្នឹងគឺឈុតសេរីចាស់ចាស់អញ្ចឹងសម្រាប់គ្នាដែលកំពុងតែរងចាំឲ្យគេធ្វើការផ្លាស់ប្ដូរឈុតនៅកន្លែងដុំ Magic Shoe គឺត្រូវអ្នកគ្នានៅសល់រយៈពេលប្រហែលថ្ងៃទេដូចឯខែហ្នឹងហើយគេធ្វើការផ្លាស់ប្ដូរអ្នកគ្នាអញ្ចឹងគេនឹងធ្វើការ update ចូលមក server សិង្ហបុរីរបស់ខ្មែរយើងហ្នឹងលេងរងថ្ងៃហ្នឹងហើយគេនឹងធ្វើការប្រហែលជាគេនឹង free ឲ្យយើងម្ដុំទៀតអ្នកគ្នាដុំ Magic Shoe ហ្នឹងអញ្ចឹងអ្នកគ្នាត្រៀមលេងយកទៅហើយអញ្ចឹងអ្នកគ្នាដែលចង់ទិញកៅអៅចាស់ចាស់នៅកន្លែងដុំ Magic Shoe ទិញហើយទៅព្រោះថាទីទៀតគេផ្លាស់ប្ដូរអ្នកគ្នាហើយនៅខែក្រោយហ្នឹងដូចជាខាង Free Fire ធ្វើការ update ធំអ្នកគ្នាហើយមួយទៀតអ្នកគ្នាសម្រាប់ឈុតកៅអៅកីឡានេះខាង Free Fire នឹងធ្វើការដាក់ត្រឡប់មកវិញអ្នកគ្នាអញ្ចឹងគឺថាអ្នកគ្នាដែលកំពុងតែរងចាំជាមួយឈុតកៅអៅកីឡាគឺត្រូវអ្នកគ្នាដូចជាខ្ទង់ខែក្រោយអ្នកគ្នាមកវិញអ្នកគ្នាអញ្ចឹងសម្រាប់គ្នាយើងណាដែលស្រឡាញ់ជាមួយឈុតកៅអៅកីឡាហើយរងចាំវាក៏ត្រូវដែរព្រោះខ្ញុំរងចាំដែរអ្នកគ្នាព្រោះខ្ញុំថាខ្ញុំស្រឡាញ់មួយឈុតកៅអៅកីឡាខ្លាំងមែនទែនអ្នកគ្នាជាពិសេសគឺអាវកីឡាពណ៌ក្រហមអ្នកគ្នាអាវប្រូរុនពាក់អ្នកគ្នាគឺអាវហ្នឹងគឺខ្ញុំស្រឡាញ់ខ្លាំងមែនទែនខ្ញុំរងចាំដែរអ្នកគ្នាអញ្ចឹងអ្នកគ្នាដែលរងចាំគឺត្រូវអ្នកគ្នាOK ហ្នឹងហើយអ្នកគ្នាហើយវីដេអូយើងនេះក៏មានតែប៉ុណ្្នឹងដែរហើយអ្នកគ្នាកុំភ្លេចណាចុច follow និងឲ្យវីដេអូនេះផងអរគុណច្រើន bye bye ចាំមើលមានព័ត៌មានថ្មីៗពីខាង Free Fire ទៀតខ្ញុំនឹងផលអ្នកគ្នាបានដឹងទៀតអញ្ចឹងវីដេអូក៏មានតែប៉ុណ្្នឹងដែរ bye bye អ្នកគ្នាអរគុណច្រើន។